It's been a long day without you, my friend, and I'll tell you all about it when I see you again. We come a long way, we will begin. Oh, I tell you all about it when I see you again, when I see you again. ពុកអើយអើយពុកក្នុងបស្រុកពុកប្រុសជាងគេផ្ទះតូចរនាបបាក់ទ្រព្យសម្បត្តិក៏គ្មានដែរតាំងពីតូចដល់ពេញកំឡោះមិនដែរបានស្គាល់មុខម៉ែគ្រួសារតូចមួយពុកនឹងខ្ញុំបីអ្នកឆ្កែកត្រាក់ជើងកត្រាក់ដៃតែពុកមានរឿងអីដែរអីដែរពុកពុកពុកអើយពុកអើយពុកអូយពុកទៅពុកពុកពុកបងពុកអ្នកបំរើ007ចាប់បញ្ចាំនៅថ្ងៃទី23ខែវិច្ឆិកា2017នៅក្រុមរោងភាពយន្តទំនើបទាំងអស់